អង្គការដួងឆៃបានលើកម្រាមដៃដប់សំពះសំទោសសម្ដេចតេជោហ៊ុនសែនទាំងទឹកភ្នែកនៅទង្វើរបស់ខ្លួនដែលបានធ្វើឲ្យសម្ដេចមានការខកចិត្តជាខ្លាំងបងប្អូនជាទីគោរពរាប់អានពាក់ព័ន្ធជាមួយនឹងការលើកដៃសំពះសំទោសចំពោះប្រមុខរាជរដ្ឋាភិបាលកម្ពុជាបន្ទាប់ពីនៅពេលថ្មីៗនេះសម្ដេចបានមានប្រសាសន៍នៅក្នុងខមមិនរបស់សម្ដេចដោយហាក់បីដូចជាមានការភ្ញាក់ផ្អើលខ្លាំងដោយនឹកស្មានមិនដល់ថាលោកអុកញ៉ាដួងឆៃលោកបានប្រព្រឹត្តអំពើហិង្សាដែលសង្គមកំពុងតែមានការលុបបំបាត់ក៏ដូចជាកំពុងតែស្អប់ពើមនោះពាក់ព័ន្ធជាមួយនឹងបញ្ហានេះបើតាមការបញ្ជាក់របស់លោកអុកញ៉ាដួងឆៃគឺជាការរៀបចំឡើងរបស់ភរិយារបស់លោកដែលរស់នៅជាមួយនឹងគ្នាអស់រយៈពេលជាង10ឆ្នាំមកហើយលោកមិនដែរប្រព្រឹត្តទង្វើបែបនេះនោះទេលោកជាឧទាហរណ៍ថាបើសិនជាគាត់ធ្វើទង្វើបែបនេះសួរថាតើអាចរស់នៅជាមួយនឹងគ្នាបានជាង10ឆ្នាំរហូតមកទល់នឹងពេលបច្ចុប្បន្ននេះដែរឬទេដែលលោកបានលើកឡើងថាភរិយារបស់លោកគឺមានអ្នកទី3ដែលកំពុងតែជ្រៀតជ្រែកនៅក្នុងឆាកជីវិតរបស់លោកជាមួយនឹងកូនកូនកាលពីយប់ថ្ងៃទី15ខែមីនាឆ្នាំ2021មហាជនទូទាំងប្រទេសមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងក្រោយពេលដែលលោកជំទាវដេតម៉ារីណាបានបង្ហោះនៅខ្សែវីដេអូឃ្លីបខ្លីមួយដែលអមជាមួយនឹងសំណេរយ៉ាងវែងអនឡាញចាក់ដោតពេញក្រអៅបេះដូងដោយសរសេររៀបរាប់និងបង្ហាញអំពីសកម្មភាពអតីតស្វាមីរបស់ខ្លួនគឺលោកអុកញ៉ាដួងឆៃលោកបានប្រើប្រាស់អំពើហិង្សាយ៉ាងសាហាវយង់ឃ្នងនៅក្នុងភូមិគ្រឹះដែលអ្នកទាំងពីរធ្លាប់រួមរស់ជាមួយនឹងគ្នាដោយទស្សនាហើយវាពិតជាមានភាពតក់ស្លុតបំផុតហើយក៏ជារឿងមួយដែលមិនអាចទទួលយកបានហើយក៏ជារឿងមួយដែលសង្គមកំពុងតែមានការលុបបំបាត់នៅក្នុងខ្សែវីដេអូនោះផងដែរត្រូវបានមហាជនរាប់ម៉ឺននាក់នាំគ្នាចែករំលែកយ៉ាងកក្រើកមេឃរំជួយដីបើពេញផ្ទៃប្រទេសតែម្ដងព្រោះតែរឿងរ៉ាវនេះមហាជនពិតជានឹកស្មានមិនដល់ថាកើតឡើងបែបនេះទាល់តែសោះនៅក្នុងត្រកូលអភិជននេះគណៈដែលសម្រេចកូនកូនយំត្រហងអង្គអាប់ពេញក្នុងផ្ទះព្រោះតែឪពុកម្ដាយបានប្រើប្រាស់កម្លាំងបាយដើម្បីវាយតប់គ្នានៅលើបាឆាកប្រយុទ្ធនៅក្នុងផ្ទះធ្វើឲ្យម្ដាយរបស់ខ្លួននឹងមានបាសនៈស្នាមរបួសជាមួយនឹងគ្នានេះផងដែរនៅព្រឹកព្រលឹមថ្ងៃទី16ខែមីនាឆ្នាំ2021នេះសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជាបានប្រើប្រាស់គណនីផ្ទាល់ខ្លួនរបស់សម្ដេចដោយចូលទៅខមមិននៅក្នុងការផុសវីដេអូរបស់លោកជំទាវដេតម៉ារីណាដោយសម្ដេចមានប្រសាសន៍ថាហេតុអ្វីឆាយខូខើដល់កម្រិតនេះយ៉ាងណាមិញនៅក្នុងខណៈពេលដែលកំពុងតែធ្វើការឡាយវីដេអូបកស្រាយលោកអុកញ៉ាដួងឆៃលោកក៏បានលើកម្រាមដៃដប់សំពះសំទោសសម្ដេចតេជោនិងសម្ដេចកទេប្រិទ្ធបណ្ឌិតនៅទង្វើរបស់ខ្លួនដែលបានធ្វើឲ្យសម្ដេចមានការខកបំណងយ៉ាងខ្លាំងចំពោះអំពើខុសខើរបស់ខ្លួនបានប្រព្រឹត្តលោកអុកញ៉ាដួងឆៃលោកបានធ្វើការសុំទោសទៅកាន់សម្ដេចទាំងពីរដោយមានខ្លឹមសារថាខ្ញុំសូមខន្តីអភ័យទោសជូនចំពោះសម្ដេចពុកសម្ដេចម៉ែមេត្តាសន្តិភាពមានមនុស្សធម៌ដែលកូនបាប្រុសម្នាក់នេះចោលមសៀតបំផ្លាញអារម្មណ៍និងធ្វើឲ្យខុសឲ្យសម្ដេចទាំងទ្វេអើយបាក្ដីអស់ក្ដីសង្ឃឹមខ្ញុំសូមខមាទោសខ្ញុំខុសហើយតែខ្ញុំបាទធ្វើចុងក្រោយដើម្បីកូនរបស់ខ្ញុំនេះជាការលើកឡើងរបស់លោកអុកញ៉ាដួងឆាយលោកបានខឹងភរិយារបស់លោកខ្លាំងដោយសារតែមានបំណងឲ្យលោកគ្រាវប្រដាប់អវជីវៈរបស់លោកបាទដូចជាព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like